ាំគីឡូក្រាមទៅចូលបាយស្រាប់មកឡើងកងពីដល់ពីទៀតហើយស្រាប់អោបណាបាច់ទុំបាទលេងរ៉ាដាបាច់អាយ៉ាណាចូលមកវិញស្រាប់វិញស្រាប់បន្តវិញអពុកឡើងវិញស្រាប់វិញស្រាប់មកដល់ពីទៀតមួយពីរមួយពីរលើពីរណាអោបទុំបាច់ទុំយ៉ាងណាបាទលោកស្រីយ៉ាងណាបាទចាំតែបាយសិនបាទឡើងកោឡើងកោទៅពីពុកដែរបាទលោកមិនទៅកាវាពីមកឡើងឡូទៅក្រៅមួយបាយសមួយមកទៅឡើងនេះគូឡើងទុំទុំណាលោកបាទលោកស្រីកាចាំបាយចឹងមុខចូលស្វ័យស្រាំស្វ័យស្រាំមកឡើងនេះគូដាក់ស្រាំមួយស្វ័យស្រាំស្វ័យស្រាំដាក់ទៅបាត់ទៀតមកទៅបាទគូបាទឡើងញ៉ាំក្តារលោកស្រីញ៉ាំក្តារមកអ្នកអ្នកមួយលោកចូលទៅវិញស្ដាប់ស្ដាប់បាយសំវិញស្វ័យស្ដាប់ស្វ័យស្ដាប់ដាក់ទៅមកលើនេះមកវិញអូបាយមកមកបាយស្វ័យស្ដាប់ស្វ័យស្ដាប់អោបាយជុំបាយសំវិញបាយជុំជុំសំវិញបាយសំវិញអត់ទេមិនណាស់ស្វ័យស្ដាប់បាទកុំគេបាទកុំគេបាទចូលវិញដៃបាទត្រឹមត្រឹមលើលក្ខណៈកុំកាន់ជាយើងអាយទៅខាងណាបាទត្រាកាលីពីបងរត់ទៅហើយក្រុនអ្នកកាន់បាក់ដេញ៣ត្រាំបាទចង់គូដាគេគូចូលវាយ៣ត្រាំត្រាំមុនមកខ្លួនបកកវាយ៣ត្រាំតចាប់អោបឡើងគូគេណាចាប់មកអើបាទបបលមកកែដៃពីនៅលើត្រែងញ៉ាក់ដែរបាទកាន់ទៅហាអត់ទីបញ្ហាទេបកកបកកវាយ៣ត្រាំ៣ត្រាំវាយទៅមុនពីបាទខ្ញុំវាយទៅមុខវាយទៅមុខគូចូលទៀតកាត់តាមមកខ្លួនអោបណាលោកញ៉ាក់បាទលោកញ៉ាក់រាចាក់គប់បាទជឿមិនបានលោកស្រីញ៉ាក់ដែរបាទកាប់រាំបុនបាទទៅទីនេះបាទមកទៅទេវាយចូលវាយចូលញ៉ាំដល់បាទតាតាមកបាទមកគេតាមវាយស្វ័យស្រាំកាត់តាមមកចាក់ទៅតាមចាប់ទៅមកវាយស្វ័យស្រាំស្វ័យស្រាំអូយបាត់ទៅទៅទៅអូយដល់ណាបាទស្វ័យស្រាំមកគេបាយគូទៅទៅទៅវាយស្រាំវាយស្រាំវាយស្រាំមកគេទៅចូលវាយតោះឡើងចូលមកទៀតបាទគូនេះណាទៅកាត់បាច់ស្វ័យស្រាំបាទស្វ័យស្រាំចូលអ្នកទៅមកកណ្ដាលណាអូបាទមកលោកញ៉ាំទៅរត់លោកហើយបាទពេលនេះបាទលោកស្រីបាទចាំស្អាតញ៉ាំដែរប្រព័ន្ធធ្វើការរត់ទៅលើកន្លែងនេះមកទូកោកការវិជ្ជាយើងបាទយ៉ាងណាបាទផៃជិះមិនស៊ូទឹកស៊ូយ៉ាងណាដែរបាទពេលនេះតែវាយ៉ាអើយចូលពេញពេញ